بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. មេរៀនរបស់យើងតទៅទៀតតទៅនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿថាពីម្សិលមិញយើងបានលើកឡើងនៅការយល់ច្រឡំមួយចំនួនទៅលើបញ្ហាតវ៉ាសុលទៅលើបញ្ហាតវ៉ាសុលដែលធ្វើឲ្យមនុស្សមួយចំនួនគាត់មានការយល់ច្រឡំគាត់មានការយល់ខុសហើយអាចយល់ខុសទៅជាត្រូវយល់ត្រូវទៅជាខុស អញ្ចឹងយើងថាមូលហេតុឬក៏ភស្តុតាងដែលគេលើកយកមកដើម្បីការពារទង្វើខុសឬក៏អាចនិយាយថាជាការយល់ច្រឡំរបស់ពួកគេនោះគឺមាន2ទី1ហាឌីសដែលគេលើកយកមកនោះគឺជាហាឌីសដែលខ្សោយជាហាឌីសដែលអាចប្រើការបានឬជាហាឌីសដែលគេប្រឌិតឡើងទាំងស្រុងតែម្ដងចង់ចំណុចនេះយើងត្រូវវិភាគត្រូវស្រាវជ្រាវ ហើយឃើញនៅប្រភពដើមនៃហាឌីសហើយនឹងស្រាវជ្រាវឲ្យដឹងពីកម្រិតកម្រិតនៃហាឌីសហ្នឹងថាតើហាឌីសនោះជាហាឌីសប្រភេទណាស្ថិតក្នុងកម្រិតស្ថិតក្នុងកម្រិតណាទី2គឺហាឌីសដែលគេយល់ច្រឡំហាឌីសដែលគេយកមកធ្វើជាភស្តុតាងនោះគឺជាហាឌីសដែលត្រឹមត្រូវអញ្ចឹងតើយើងធ្វើបែបណាចំពោះករណីនេះអញ្ចឹងយើងចូលដល់ចំណុចទី2 ហាឌីសដែលគេលើកយកមកធ្វើជាភស្តុតាងនោះគឺជាហាឌីសដែលសហីហាឌីសដែលត្រឹមត្រូវមានពិតប្រាកដអំពីណាប៊ីសល្លឡោះអាឡៃហ៊ីវសាឡាមហើយក៏បានកែប្រែខ្លឹមសាររបស់ហាឌីសទាំងនោះចេញឆ្ងាយពីខ្លឹមសារដើមដែលពិតបានន័យថា តេតតងនឹងតវ៉ាសុលដែលគេហាមឃាត់ហើយយល់ច្រឡំថាជាច្បាប់ថាជាតវ៉ាសុលដែលច្បាប់អនុញ្ញាតគឺដោយសារតែភស្តុតាងមួយចំនួនដែលភស្តុតាងនោះគឺជាភស្តុតាងហាឌីសត្រឹមត្រូវក៏ប៉ុន្តែការដែលយកមកធ្វើជាភស្តុតាងគឺមិនត្រឹមត្រូវឬក៏យល់ទៅលើអត្តន័យនៃហាឌីសខុសពីអ្វីដែលជាគោលបំណងពិតប្រាកដរបស់ហាឌីស ហាឌីសទាំងនោះមានដូចជាទី1ហាឌីសដែលមាននៅក្នុងគីតាបសហីហ្នឹងមានសេចក្តីថាអានណាអ៊ុមរ៊ិបនុលខាតាបរ៉ាឌីយ៉ាឡោះអានហូកានអ៊ីដាកាហាតូអ៊ីស្តាស្កាបិលអាប់បាសបិនអាប់ដុលមុតតាលីបហ្វកាលាអល់ឡោហ៊ុមម៉ាអ៊ីនណាគុនណានាតវ៉ាសាលូអ៊ីឡៃកាប៊ីណាប៊ីយីណាហ្វាតុស្កីយ៉ាណាវ៉ាអ៊ីនណានាតវ៉ាសាលូអ៊ីឡៃកាប៊ីអាំមីណាប៊ីយីណាហ្វាស្ទីណាកាលាហ្វាយូស្កូនសហីប៊ូខារី មានន័យថាអ៊ុមរប៊ិនខាតាបរ៉ាឌីយ៉ាឡោះអានហូនៅពេលមានគ្រោះរាំងស្ងួតគាត់បានទូអាសុំទឹកភ្លៀងតាមរយៈអាឡាបាសប៊ិនអាប់ដុលមុតតាលីបដោយសូត្រថាអោអល់ឡោះយើងខ្ញុំតែងតែតវ៉ាសុលទៅចំពោះទ្រង់តាមរយៈណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមទ្រង់ក៏បានប្រទានទឹកភ្លៀងដល់យើងឥឡូវយើងខ្ញុំសុំតវ៉ាសុលទៅចំពោះទ្រង់តាមរយៈឪពុកមា ណាប៊ីរបស់យើងខ្ញុំសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមសូមទ្រង់ប្រទានទឹកភ្លៀងដល់យើងខ្ញុំផងគាត់បាននិយាយថាពួកគេក៏ទទួលបានទឹកភ្លៀងអញ្ចឹងបានន័យថានៅពេលដែលមានគ្រោះរាំងស្ងួតអ៊ុមរគាត់បានបួងសួងសុំទៅចំពោះអល់ឡោះជាម្ចាស់ដោយការបួងសួងដោយដែលរៀបរាប់ខាងលើក្រុមដែលយល់ផ្ទុយនឹងអាលីសុនណាវ៉ាល់ជាម៉ាអ៍បានយល់ថាអ៊ុមររ៉ាឌីយ៉ាឡោះអានហូបានតវ៉ាសុល តាមរយៈកិត្តិយសរបស់អាល់អាប់បាសនឹងឋានៈសក្តិរបស់គាត់ចំពោះអល់ឡោះពួកគេបានបកស្រាយអត្តន័យនៃឃ្លាខាងក្រោមថាគឺតាមរយៈកិត្តិយសរបស់ណាប៊ីការយល់បែបនេះគឺជាការយល់ខុសនិងជាការបកស្រាយដែលឆ្ងាយពីការពិតហើយឃ្លាមួយនេះមិនបានបង្ហាញដោយអត្តន័យបែបនោះឡើយបើហេតុថា ការតវ៉ាសុលទៅចំពោះអល់ឡោះតាមរយៈខ្លួនណាប៊ីឬតាមរយៈកិត្តិយសរបស់លោកបែបនេះ
ក៏ប៉ុន្តែអ្វីដែលពួកគេធ្លាប់ធ្វើនោះគឺតវ៉ាស៊ុលទៅចំពោះអល់ឡោះតាមរយៈការសុំឌូអារបស់ណាប៊ីតាមរយៈការសុំឌូអារបស់ណាប៊ីក្នុងពេលដែលលោកនៅមានជីវិតដូចដែលបានលើកឡើងខ្លះៗខាងលើដូច្នេះអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហូក្នុងសម្ដីរបស់គាត់នេះគាត់មិនចង់បាននៃថាខ្លួនរបស់ណាប៊ីឬកិត្តិយសរបស់ណាប៊ីនោះទេ ក៏ប៉ុន្តែគាត់ចង់បាននៃថាការសុំឌូអារបស់ណាប៊ីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំប្រសិនបើការតវ៉ាស៊ុលតាមរយៈខ្លួនឬក៏តាមរយៈកិត្តិយសតាមរយៈមុខមាត់ត្រូវបានទទួលស្គាល់នឹងអនុវត្តនៅចំនួននោះអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូពិតជាមិនបោះបង់ចោលការតវ៉ាស៊ុលតាមរយៈណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំទៅតវ៉ាស៊ុលតាមរយៈអាប់បាសនោះទេ ទៅទៅវិញប្រកាសជាមានសហបត្តនិយាយថាហេតុអ្វីបានមកតវ៉ាស៊ុលតាមរយៈអាប់បាសយ៉ាងដូច្នេះហើយបែរជាបោះបង់ចោលតវ៉ាស៊ុលតាមរយៈណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំដែលលោកជាអ្នកល្អជាងគេបំផុតដូច្នេះនៅពេលដែលគ្មាននរណាម្នាក់និយាយយ៉ាងដូច្នោះបញ្ជាក់ថាការតវ៉ាស៊ុលកាលណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំនៅមានជីវិតគឺជាតវ៉ាស៊ុលតាមរយៈការសុំឌូអារបស់លោក មិនមែនតាមរយៈកិត្តិយសរបស់លោកនោះទេហើយបន្ទាប់ពីលោកទទួលមរណភាពសាហាបរ៉ាឌីយ៉ាឡោះអានហុមបានតវ៉ាស៊ុលតាមរយៈការសុំឌូអារបស់អ្នកផ្សេងហើយដូច្នេះយើងអាចដឹងបានថាច្បាប់កំណត់ឲ្យធ្វើនោះគឺតវ៉ាស៊ុលតាមរយៈការសុំឌូអារបស់អ្នកដែលយើងតវ៉ាស៊ុលតាមរយៈគាត់មិនមែនតវ៉ាស៊ុលតាមរយៈមុខមាត់ឬក៏កិត្តិយសរបស់គាត់នោះទេ ស្របសេចក្តីមកហាឌីសនេះមិនមែនជាភស្តុតាងសម្រាប់អ្នកដែលយល់ថាច្បាប់បានអនុញ្ញាតក្នុងការតវ៉ាស៊ុលតាមរយៈខ្លួនឬតវ៉ាស៊ុលតាមរយៈមុខមាត់តាមរយៈកិត្តិយសនោះទេបានន័យថាអ៊ូម៉ាររនៅពេលដែលណាប៊ីនៅរស់គាត់ថាគាត់បានតវ៉ាស៊ុលតាមរយៈណាប៊ីឥឡូវបន្ទាប់ពីណាប៊ីស្លាប់ទៅគាត់ក៏មកតវ៉ាស៊ុលតាមរយៈអាប់បាស បានន័យថាការតវ៉ាស៊ុលរបស់អ៊ូម៉ាត់តាមរយៈណាប៊ីការដែលណាប៊ីនៅរស់នោះគឺការដែលគាត់ទៅសុំណាប៊ីឲ្យណាប៊ីជួយសុំឌូអាអំពីអល់ឡោះហើយនៅពេលដែលណាប៊ីបានវ៉ាត់បានលាចាកលោកនេះទៅគាត់ក៏ឈប់តវ៉ាស៊ុលតាមរយៈណាប៊ីទៀតហើយគាត់មកតវ៉ាស៊ុលតាមរយៈឪពុកមានណាប៊ីដែលគេហៅដែលឈ្មោះថាអាប់បាសដើម្បីឲ្យឪពុកមានណាប៊ីនេះជួយសុំឌូអាអំពីអល់ឡោះជាម្ចាស់ជួយសុំឌូអាអំពី អល់ឡោះជាម្ចាស់អញ្ចឹងអ្នកដែលយកភស្តុតាងនេះដើម្បីបញ្ជាក់ថាអច្បាប់អនុញ្ញាតឲ្យតវ៉ាស៊ុលតាមរយៈកិត្តិយសតាមតវ៉ាស៊ុលតាមរយៈមុខមាត់របស់ណាប៊ីឬរបស់អ្នកដែលស្លាប់ទៅហើយនោះគឺមិនត្រឹមត្រូវនោះទេគឺមិនត្រឹមត្រូវនោះទេដោយសារអីដោយសារតែអ្វីដែលអ៊ូម៉ាត់ចង់សំដៅលើនោះគឺការសុំឌូអារបស់អ្នកដែលនៅរស់សុំពីអល់ឡោះជាម្ចាស់ដើម្បីឲ្យអ្នកដែលនៅរស់ដូចគ្នា ហាឌីសទី2គឺជាហាឌីសដែលរាយការណ៍តាមរយៈអ៊ូស្មានប៊ិនហានីហ្វដែលបានបញ្ជាក់ថាអិនណារ៉ាជូលាន់ដារីរ៉ាល់បាសរអតាន់នាប៊ីយ៉ាសល្លល្លោហ៍អាឡៃហ៊ីវ៉ាសល្លាំហ្វកាលឧបឌុលឡោហ៍អាយូអាហ្វីយ៉ានីកាលអិនស៊ីតាដាអូទូវ៉ាអិនស៊ីតាសបរតាហ្វហ្វវ៉ាខៃរុលឡាកាកាលហ្វាត់អូហ៍កាលហ្វអាមារ៉ាហ៍អាយតាវ៉ាដ្ដូអ៍ហ្វយុះស៊ីលូវូឌូអ៍ហ៍វ៉ាយាដ្អូប៊ីហាដាឌូអ៍
توجهت بك إلى ربي في حاجتي هذه لتقضى لي. اللهم فشفعه فيا. من برحب كاب نيت منع بان موجوب نبي صلى الله عليه وسلم هاي بان يتا سوم جوي سوم تو أبي الله أو كيوم بان جي ساس باي بان لوك بان مين برسا تا جب برحب منع بان موجوب نبي أو برحب منع نك نبي كاب نيت موجوب نبي أو نبي جوي سوم بي الله أو كنيت بقات لو جن نبي كبان مين برسا تا بان نك جان كيوم نك بون سوم سوم أو تا بان نك أتمت bạn ấy ắt trom nơi lơ pika này ní nú cứ chia cà lo bấm phát xâm ram này bạn ấy phải là tràn miền tên rồi lúc bạn ấy tha châu sông phía là cho bạn ấy là cọt trong từ trong ở bạn này khử được kia được ảnh chứ lúc có bạn bằng chia ở bờ nó dục vụ dụ đòi cài dục vụ dụ nú ở bạn lo
hai xong dua prai oi bo rong da pi ka phnai ne som som dua tha mai som dua tha a allah pat na khnyom som ampi trong khnyom damrong tau chompu trong tam raye nabi robas trong keu muhammad sallallahu alaihi wasallam da che nabi nei kdei meta pat na khnyom damrong tam raye neak tau chompu mchas robas khnyom nou tamrau ka robas khnyom muoy ni dambei samrach kaich ka robas khnyom a allah som trong dol ka thini robas kwat samrap khnyom phong នៅក្នុង hadith នេះពួកគេនិយាយថា hadith នេះបញ្ជាក់អំពីការអនុញ្ញាតក្នុងការសុំតវ៉ាសុលតាមរយៈកិត្តិយសរបស់ Nabi ṣallallāhu ʿalayhi wa sallam ឬអ្នកផ្សេងដែលល្អល្អក៏បានក៏ប៉ុន្តែនៅក្នុង hadith នេះមិនមានចំណុចណាមួយដែលបញ្ជាក់យ៉ាងដូច្នោះនោះទេបានន័យថាក្នុង hadith ដែលយើងរៀបរាប់មកនេះអត់មានចំណុចណាមួយដែលបញ្ជាក់ថាឲ្យយើងតវ៉ាសុលតាមរយៈកិត្តិយសតាមរយៈមុខមាត់របស់ Nabiឬក៏បកគលណាផ្សេងនោះទេហេតុអ្វីពីព្រោះថាបរិសុទ្ធពីការភ្នែកនោះបានសុំណាប៊ីសាឡឡោះសាឡាមឲ្យលោកជួយសុំឌូអានៅក្នុងលហ្វសហាឌីសនេះបរិសុទ្ធដែលពីការភ្នែកនឹងមកសុំណាប៊ីឲ្យណាប៊ីជួយសុំឌូអាអំពីអល់ឡោះឲ្យគាត់បានមើលឃើញវិញហើយណាប៊ីសាឡឡោះសាឡាមលោកក៏បាននិយាយថាប្រសិនបើអ្នកចង់ខ្ញុំបួងសួងឲ្យខ្ញុំសុំឌូអាឲ្យប៉ុន្តែប្រសិនបើអ្នកអត់ទ្រាំគឺជារឿងល្អបំផុតសម្រាប់អ្នកចឹងគាត់ក៏បានឆ្លើយថាចូលសុំពីអល់ឡោះចោះចឹងបរិសុទ្ធដែលពីការព្រៃហ្នឹងអត់ទេខ្ញុំចង់ឲ្យណាប៊ីសុំដើម្បីឲ្យខ្ញុំបានមើលឃើញវត្ថុផ្សេងផ្សេងដូចគេដូចឯងចឹងនឹងចំណុចផ្សេងទៀតនៃបណ្ណាពាក្យដែលមាននៅក្នុងអាឌីសបានបញ្ជាក់យ៉ាងច្បាស់ហើយដោយចំចំថាការតវ៉ាសុលនេះគឺជាតវ៉ាសុលតាមរយៈការសុំឌូអារបស់ណាប៊ីមិនមែនជាតវ៉ាសុលតាមរយៈខ្លួនប្រាណរបស់ណាប៊ីឬក៏តាមកិត្តិយសរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនោះទេហើយដូច្នេះហើយទើបបណ្ដាសាសនាវិទូអ៊ីស្លាមបានលើកយកហាឌីសមួយនេះដាក់ក្នុងចំណោមមុជីហ្សាត់បានដាក់ក្នុងចំណោមប្រភពអស្ចារ្យរបស់ណាប៊ីសល្លឡោះសាឡាំនឹងក្នុងចម្ពោះការសុំឌូអាដែលត្រូវបានគេទទួលយកម្យ៉ាងទៀតដោយសារបរិកាត់នៃឌូអារបស់ណាប៊ីសុលសាឡាំសម្រាប់បរិសុទ្ធពីការភ្នែកមួយនេះអល់ឡោះបានប្រទានការមើលឃើញដល់បរិសុទ្ធនោះវិញដោយមូលហេតុនេះហើយទើបអ៊ីម៉ានអល់បៃហាទីអ៊ីម៉ាំបៃហាទីបានបញ្ចូលហាឌីសមួយនេះដាក់ក្នុងគីតាបរបស់គាត់ដាឡាអ៊ីលុននូប៊ូវ៉ាត់ដាឡាអ៊ីលុននូប៊ូវ៉ាត់គឺជាគីតាបដែលបាននិយាយអំពីផោះតាងអំពីសញ្ញាដែលបញ្ជាក់ពីភាពពិតនិងភាពត្រឹមត្រូវនៃណាប៊ីយើងនៃណាប៊ីភាពជាណាប៊ីរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប៉ុន្តែក្នុងខណៈឥឡូវនេះបន្ទាប់ពីមរណភាពរបស់ណាប៊ីយើងសល្លឡោះអាឡៃសាឡាំការធ្វើបែបនេះមិនអាចធ្វើបាននោះទេមិនអាចធ្វើទៅកើតទេដោយសារអីដោយសារតែការសុំទូអារបស់ណាប៊ីត្រូវបានដាច់បន្ទាប់ពីមរណភាពរបស់លោកដោយដែលលោកបានមានប្រសាសន៍យ៉ាងច្បាស់ថា إذا مات الإنسان انقطع عمله إلا من ثلاث صدقة جارية أو علم ينتفع به أو ولد صالح يدعو له رواه مسلم មានន័យថានៅពេលដែលមនុស្សម្នាក់ស្លាប់ត្រូវបានដាច់អស់ហើយទង្វើរបស់គាត់លើកលែងតែ3ប្រការប៉ុណ្ណោះការបរិច្ចាគដែលយូរអង្វែងយើងហៅថា صدقة جارية ឬមួយចំណេះដឹងដែលមានប្រយោជន៍ឬមួយកូនដែលល្អសុំឌូអាឲ្យគាត់គឺកូនដែលល្អសុំឌូអាឲ្យគាត់ហើយការសុំឌូអាស្ថិតក្នុងចំណោមទង្វើល្អដែលត្រូវដាច់ដោយសារសេចក្តីស្លាប់អញ្ចឹងនៅពេលដែលនៅពេលយើងនៅរស់យើងទៅសុំគាត់ឲ្យគាត់ជួយសុំឌូអាឲ្យយើងហៅថាតវ៉ាសុលតាមរយៈការសុំឌូអារបស់អ្នកដទៃហើយបន្ទាប់ពីគាត់ស្លាប់ទៅយើងមិនអាចទៅតវ៉ាសុលជាមួយគាត់បានទៀតទេយើងអាចទៅតវ៉ាសុលជាមួយគាត់បានទៀតទេដោយសារគាត់មិនអាចសុំទូអាបន្តទៅទៀតទេដោយដែលមានបញ្ជាក់នៅក្នុងអរិយនេះថាទង្វើទាំងអស់ត្រូវបានដាច់អស់ហើយទង្វើទាំងអស់ត្រូវបានដាច់អស់ហើយត្រូវបានគេបិទបញ្ជីហើយស្របសក្តីមករាល់អ្វីដែលគេបានលើកឡើងមកដើម្បីធ្វើជាផុសតាងបញ្ជាក់ពីការអនុញ្ញាតនៃតវ៉ាសុលតាមរយៈខ្លួនតវ៉ាសុលតាមរយៈកិត្តិយសតាមរយៈទូនាទីឬក៏មុខមាត់គឺមិនត្រឹមត្រូវនោះទេមិនត្រូវបានច្បាប់អនុញ្ញាតនោះទេដោយសារតែផោះតាងនោះជាផោះតាងដែលមិនពិតឬជាផោះតាងពិតតែវាមិនបានបញ្ជាក់ន័យ
đôi đại phụ kê ăn ăn nụ tì. Chết khai ní, dương bằng chọc nơi trầm này sân chó. Cứ dương nâng lực là bật to tới tiết. Để tô nâng mê riêng bà dương to tới tiết nơi sạp ra khói. Adha wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.